ទរជាសកលជនជាទីគោរពក្រុមហ៊ុន Apple Agency នាថ្ងៃសុក្រសប្តាហ៍នេះបានទទួលស្គាល់ថាជនជាតិដើមភាគតិចមូស្លីមអ៊ុយហ្គើបានក្លាយជាគោលដៅនៃការវាយប្រហារដោយសារតែកំហុសប្រព័ន្ធសុវត្ថិភាពរបស់ទូរស័ព្ទដៃ Apple ប៉ុន្តែក្រុមហ៊ុនអាមេរិកនេះបានទាត់ចោលការអះអាងរបស់ក្រុមហ៊ុន Google ផងដែរជំវិញការ hack លើអ្នកប្រើប្រាស់ smartphone របស់ Apple នោះក្រុមហ៊ុន Apple Inc នៅថ្ងៃសុក្រសប្តាហ៍នេះបានទទួលស្គាល់ថាជនជាតិដើមភាគតិចមូស្លីមអ៊ុយហ្គើបានក្លាយជាគោលដៅនៃការវាយប្រហារដោយសារតែកំហុសប្រព័ន្ធសុវត្ថិភាពរបស់ទូរស័ព្ទដៃ iPhone ប៉ុន្តែក្រុមហ៊ុនអាមេរិកនេះក៏បានទាត់ចោលការអះអាងរបស់ក្រុមហ៊ុន Google ផងដែរជុំវិញការ hack លើអ្នកប្រើប្រាស់ smartphone របស់ Apple នោះនេះបាទតាមការចេញផ្សាយដោយសារព្រមាន CNA នៅព្រឹកថ្ងៃសៅរ៍ទី7ខែកញ្ញាឆ្នាំ2019ក្រុមអ្នកស្រាវជ្រាវ Google Project Zero កាលពីសប្តាហ៍មុនបាននិយាយថាខ្លួនបានប្រមូលនឹងរកឃើញកំហុសសន្តិសុខចំនួន5ករណីដែលនាំមានការវាយប្រហារព័ត៌មានវិទ្យាឬ hack ប្រឆាំងនឹងអ្នកប្រើប្រាស់ទូរស័ព្ទដៃ smartphone នៅក្នុងសហគមន៍មួយអំឡុងពេលជាង2ឆ្នាំមកនេះក្រុមអ្នកស្រាវជ្រាវទាំងនេះមិនបានបញ្ជាក់ឲ្យច្បាស់ច្បាស់ថាសហគមន៍ណាមួយដែលរងការវាយប្រហារនេះទេប៉ុន្តែ CNN បានសម្អាងគេហទំព័រព័ត៌មានវិទ្យា TechCrunch បានរាយការណ៍ថាការវាយប្រហារព័ត៌មានវិទ្យាខាងលើគឺមានគោលដៅទៅសហគមន៍ជនជាតិដើមភាគតិច Uyghur នៅក្នុងប្រទេសចិនដែលត្រូវបានគេរាយការណ៍ជាបន្តតបថាបាននឹងកំពុងវាយប្រហារលើបណ្ដាក្រុមហ៊ុនទូរគមនាគមន៍អាស៊ីដើម្បីតាមដាននិងស៊ើបការលើការធ្វើដំណើរទៅណាមកណារបស់ជនជាតិអ៊ុយហ្គើតែទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុន Apple Inc បានគូបញ្ជាក់ថាការវាយប្រហារព័ត៌មានវិទ្យានេះមិនមានសភាពធ្ងន់ធ្ងរដោយដែលក្រុមអ្នកស្រាវជ្រាវ Google បានសន្និដ្ឋាននោះទេពោលគឺការវាយប្រហារព័ត៌មានវិទ្យានេះមានគោលដៅតែទៅលើសហគមន៍អ៊ុយហ្គើជាជាងអ្នកប្រើប្រាស់ទូរស័ព្ទ iPhone ទាំងអស់ហើយម្យ៉ាងវិទ្យាបញ្ហាក៏ត្រូវបានដោះស្រាយរួចហើយដែលការពីខែកុម្ភៈកន្លងទៅគូបញ្ជាក់ថាបើតាម Apple ការវាយប្រហារព័ត៌មានវិទ្យាខាងលើកើតមានឡើងត្រឹមតែអំឡុងពេលរយៈពេល2ខែប៉ុណ្ណោះមិនមែន2ឆ្នាំដោយ Google អះអាងនោះទេប៉ុន្តែមកទល់ពេលនេះ Google មិនទាន់ធ្វើការអត្ថាធិប្បាយអ្វីនោះឡើយ